មានមិត្តឃើញថ្មនេះសាសនាថ្មដែលមហាចិត្តីដែលដល់បន្ទប់លើភ្នំនេះមានមិត្តមួយឃើញប្រហោងក្នុងក្រុមហ៎ឃើញប្រហោងក៏ប្រហោងក្នុងក្រុមអស្ចារ្យមែនបានថ្មស័ក្តិសិទ្ធិតែបន្ទប់លើភ្នំឲ្យថ្មរាប់ពាន់តោនឥឡូវមានមិត្តមើលឃើញប្រហោងក្នុងក្រុមអត់អាចប្រហោងទាំងអស់ហ្មងក្នុងក្រុមហើយថ្មនេះស័ក្តិសិទ្ធិណាស់ជាកន្លែងដែលតកព្រះកេះរបស់ព្រះដ៏មានប្រភពជាមួយទៅថ្ងៃហើយថ្មនេះព្រះអិនធិរាជអ្នកយកមកដាក់កន្លែងនេះដើម្បីឲ្យតកល់មហាចិត្តដីតង្កល់ព្រះកេះរបស់ព្រះដែលមានប្រភពនៅលើភ្នំចៃសង្យោនេះញាតិមិត្តទាំងអស់សូមអនុមោទនានៅកសោផបុននេះខ្ញុំប្រកាសណាបានមកដល់ក្តីព្រមទាំងព្រះអង្គម្ចាស់គ្រប់ព្រះអង្គនេះបានមកដល់នេះគឺថាមានការលំបាកណាស់មកដល់នេះគឺខ្ពស់ឡានតាមចលងបត់បែនខ្ពស់សែនខ្ពស់ណាបានមកដល់ដើម្បីមកក្រេបយកកសោផបុនកន្លែងសូមញាតិមិត្តអនុមោទនាឲ្យអស្ចារ្យណាស់គេអាចយកអំបោះអំបោះយើងយកមកសូកក្រមនឹងកលកលគឺអំបោះឆ្លងផុតទៀតញាតិញោមអញ្ចឹងបានហៅថាថ្មស័ក្តិសិទ្ធថ្មអច្ឆរិយៈបំផុតដោយអនុមោទនាអូសាធុសាធុអីខ្ញុំបានបោជាកណ្ដឹងទាំងឡាយនេះសូមឲ្យមិត្តទាំងអស់នៅក្នុងបណ្ដាញសង្គមស្វែងរកក្តីជួបតែសេចក្តីសុខនៃចម្រុងរានប្រាថ្នាតាំងចិត្តឲ្យទិដ្ឋានអ្វីក៏សូមឲ្យបានសម្រេចដូចខ្ញុំបានមកដល់ទីនេះហើយខាងមុខនោះដូចជាមានខាងត្រៃត្រង់នឹងគឺខ្ពស់ល្អណាស់អីញាតញោមមើលចេះប្រហោងគឺប្រហោងក្នុងរបស់ឯថ្មនេះរាប់ម៉ឺនពាន់តោនមិនមែនតិចតោនទេអស់ចាអច្ឆរិយៈបានថ្មស័ក្តិសិទ្ធណាស់ហើយអាចចោលមកអង្គើញាត